ចម្រើនវ័យមកអត់បានរស់នៅក្នុងបច្ចុប្បន្នដោយច្រើនគឺហួងហែងអនាគតអានឹងស្ដាប់ឲ្យបានថាតែកាលណាហួងហែងអនាគតគឺយើងអត់បានរស់នៅជាសុខក្នុងបច្ចុប្បន្ននឹងទេនឹងឯងចឹងហួងហែងសេចក្តីសុខហ្នឹងប្រាថ្នាសេចក្តីសុខហ្នឹងរហូតដល់ទៅមិនអាចរស់នៅឲ្យជាសុខក្នុងបច្ចុប្បន្នហ្នឹងទៅហើយមើលមានបានរស់នៅក្នុងបច្ចុប្បន្នហ្នឹងឯណាស្រួលបួលហ្នឹងឯងហើយដល់ទៅពេលបានមកដល់អនាគតពិចារណាមើលអត់បានរស់នៅជាសុខក្នុងបច្ចុប្បន្នហ្នឹងទៅទៀតពីព្រោះដែលនិយាយថាយើងចូលមកដល់អនាគតហ្នឹងដែលយើងនិយាយអនាគតហ្នឹងដែលយើងនៅក្មេងហួងហែងអនាគតប៉ុន្តែដល់ទៅពេលយើងមកដល់អនាគតដល់វ័យចាស់ជរានេះអាហ្នឹងជាបច្ចុប្បន្នហើយត្រូវចងចាំឲ្យយល់ថាជីវិតដែលកើតឡើងរស់នៅនេះណាកណាជីវិតដែលកើតឡើងរស់នៅហ្នឹងគឺកើតឡើងរស់នៅក្នុងបច្ចុប្បន្នណាកើតឡើងរស់នៅជីវិតហ្នឹងគឺជាបច្ចុប្បន្នជានិច្ចចឹងជីវិតណាគឺជាបច្ចុប្បន្នក្នុងការរស់នៅឲ្យតែជីវិតកំពុងរស់នៅគឺរស់នៅក្នុងបច្ចុប្បន្នហើយប៉ុន្តែដល់ទៅពេលវ័យចាស់ជរាកំពុងតែរស់នៅក្នុងវ័យចាស់ជរាបែរទៅជាឃុំឃាំងខ្លួនឯងក្នុងអតីតកាលអាឡោះអាឡៃនឹកបងប្អូនកូនចៅញាតិសន្តានទ្រព្យសម្បត្តិមាសប្រាក់លុយកាក់អីចឹងទៅវិញទៅមើលមានបានរស់នៅក្នុងបច្ចុប្បន្ននេះណានឹងឯងហើយបើនៅពីក្នុងវ័យក្មេងកមារាកមារីគឺអត់គិតអតីតអត់គិតអនាគតnênប៉ុន្តែវាវង្វេងដល់តែយើងយល់សេចក្តីនឹងច្បាស់បានយើងឃើញតម្លៃនៃពុទ្ធរិកាដែលព្រះអង្គសម្ដែងថាការដែលស្គាល់បច្ចុប្បន្ននេះនឹងឯងចឹង